ន់តែធំហើយវាកូនស្រីគេពេលនេះម្ដាយបញ្ញការហៅឡើងញ័រសាច់ពលះដេតវីនបើមួយចាស់ដៃថាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវអេតវីនដែលវាយអ្នកនាងបញ្ញការបើដែលធ្វើឲ្យមានរបួសស្នាមពេញខ្លួនបង្កើតឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយលោកអេតវីនបានបញ្ជាក់ថាគឺដោយសារតែករណីតាមទាន់មានករណីលេងចាក់ទឹកដូងបាននៅលើក្រែដែលករណីលេងចាក់ទឹកដូងនេះហើយដែលធ្វើឲ្យលោកទ្រាំមិនបានបើក៏បង្កើតទៅជាអំពើហិង្សាបែបនេះដែលលោកអេតវីនបានបង្ហាញផុសតាងមួយចំនួនបើជាករណីខមមិនបើក៏ដូចជាករណីឆាតជាដើមហើយនៅក្នុងរឿងនេះផងដែរលោកអេតវីនការប្រើប្រាស់អំពើហិង្សាគឺជាអំពើខុសច្បាប់ដែលប្រទេសកំពុងតែមានករណីលុបបំបាត់ហើយប្រទេសជាតិក៏កំពុងតែស្អប់ខ្ពើមយ៉ាងខ្លាំងបើចំពោះបញ្ហាអំពើហិង្សានៅក្នុងក្រុមគ្រួសារនេះឥឡូវយើងងាកមកមើលអំពើហិង្សាមួយរបស់តារាសម្ដែងគឺលោកអេតវីនបាទទៅលើគូស្នេហ៍របស់ខ្លួនគឺអ្នកនាងបញ្ញការដែលជាស្រីស្អាតស្រីស្រស់មេម៉ាយកូនពីរដែលជាអតីតភរិយារបស់ម្ចាស់ផលិតកម្ម LD Picture ឥឡូវនេះបានបង្ហាញឲ្យឃើញថាបាទអ្នកទាំងពីរគឺដល់ផ្លូវដែលឆ្លួបប្រកែកគ្នាខ្លាំងឈានទៅដល់នៃការប្រព្រឹត្តអំពើហិង្សាវាយដំគ្នាទៅវិញទៅមកដែលលោកអេតវីនបានបង្ហាញកន្លែងជាប់ផ្នែករបស់លោកដែលបានបញ្ជាក់ថាលោកបានទៅទាន់បាទគូស្នេហ៍របស់លោកកំពុងតែលេងចាក់ទឹកដូងបាទជាមួយនឹងអ្នកផ្សេងករណីលេងចាក់ទឹកដូងនេះផងដែរកំពុងតែផ្ទុះកក្រើកយ៉ាងខ្លាំងហើយដូច្នេះបងប្អូនប្រិយមិត្តកុំសួរថាតើលេងចាក់ទឹកដូងនឹងអីគេបងបងប្អូនត្រូវតែយល់ក្រោយពីរូបភាពស្នាមរបួសរបស់អ្នកនាងបញ្ញការដែលអ្នកនាងបានឲ្យដឹងបង្កឡើងដោយតារាប្រុសគឺឈ្មោះអេតវីនត្រូវបានចែកចាយធ្វើមហាជនអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេសនារីជាច្រើនខឹងសម្បាយយ៉ាងខ្លាំងដល់តារាប្រុសរូបនេះនៅក្នុងនោះផងដែរគឺនិយាយទៅបាទម្ដាយរបស់អ្នកនាងបញ្ញការនេះវិញក៏បានបញ្ជាក់ផ្ទាល់ថាគឺមិនបានទៅសងំស្ងៀមនោះទេបន្ទាប់ពីបានឃើញកូនស្រីបាននឹងត្រូវបានលោកអេតវីនបើវាយដំនឹងធ្វើទង្វើដល់ថ្នាក់នេះចំពោះកូនជាទីស្រឡាញ់របស់គាត់នៅក្នុងនាមជាម្ដាយម្នាក់ដែលហាក់បីដូចជាមានអារម្មណ៍ឈឺចាប់ខ្លាំងនឹងជួសកូនយ៉ាងខ្លាំងផងដែរថាខឹងផងម្ដាយរបស់អ្នកនាងសុនបញ្ញការបានឆ្លើយតបទៅកាន់ខាងប្រុសជាមួយដេតវីនថាចុះក្រែងយើងនឹងចប់គ្នាហើយតើគេធ្វើអីគឺជាមួយអ្នកណាជារឿងរបស់គេយើងមានជីវិតបើប៉ុន្មានបានជាវាយគេដោយសັດធាតយ៉ាងដូចនេះសុខសบายបានណាស់ណឯងយើងដឹងថាបើយប់ជ្រុលហើយចាំព្រឹកឡើងក៏ចង់ដឹងដែរថាឯងនឹងមានជីវិតច្រើនទុកសងគេមែនបានជាវាយគេបែបនេះឯងនឹងដែលមានបើមករៀលមកចិញ្ចឹមកូនយើងទេអត់សួរខ្លួនឯងសិនមុននឹងតបខមមិនគេឯងអាប្រុសគ្មានកិត្តិយសពួកឯងបើបែកគ្នាហើយបាទនេះគឺជាករណីដែលម្ដាយសុនបញ្ញការបានលើកឡើងតាំងក៏ពេលបាទលោកអេតវីនបើយោងទៅតាមការបញ្ជាក់របស់ម្ដាយអ្នកនាងសុនបញ្ញការនេះបានបញ្ជាក់ថាគឺលោកអេតវីននឹងគឺបានបែកគ្នាជាមួយនឹងអ្នកនាងសុនបញ្ញការហើយហេតុអ្វីបានជាមកតាមរឿងគេទៀតបាទបន្ទាប់ពីលោកបាទអេតវីននេះបានបញ្ជាក់ថាលោកបានតាមទាន់អ្នកនាងសុនបញ្ញការកំពុងតែលេងចាក់ទឹកដូងជាមួយនឹងបរិភពផ្សេងនោះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវលេងចាក់ទឹកដូងនេះបងប្អូនប្រិយមិត្តបើមួយរយៈចុងក្រោយនេះកំពុងតែផ្ទុះខ្លាំងហើយពាក់ព័ន្ធជាមួយនឹងករណីចាក់ទឹកដូងនេះបងប្អូនប្រហែលជាយល់ហើយខ្ញុំបានមិនបាច់ធ្វើការអត្ថាធិប្បាយច្រើននោះទេដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like